សួស្តីបងប្អូនទាំងអស់គ្នាអ្នកដែលស្រឡាញ់ខាងបាសីប្រម៉ាញ់ថ្ងៃនេះខ្ញុំមកចែករំលែកអំពីរបៀបចាក់ខ្សែជើងទៅដល់បងប្អូនមួយចិត្តគួនដែលគាត់អត់មានលុយទិញគេណាហើយនេះខ្ញុំប្រើខ្សែត្រេះលេខ056ជាមួយខ្ញុំប្រើរូបឲ្យមើលអានេះអាចរកទិញបានតាមហាងសតូចខ្សែត្រេះគេប្របត្រីតែយកលេខធំយក056មកបានចាក់ពេញឆ្ងាញ់មកនេះ056ហើយខ្ញុំប្រើខ្សែនេះគឺ8ទៅខ្សែអានេះប្រើ4បាត់ជា2មកវា8 4ខ្សែយើងបាត់ជា2ហើយរបៀបចាក់ខ្ញុំប្របាក់នឹងបញ្ចុលប៉ុន្តែបងប្អូនអាចមើលបានខ្លួនឯងនេះវីដេអូនឹងដូចជាអត់មានឯប្របាក់ទេមើលហើយរៀនធ្វើខ្លួនឯងតាមមកគូពីគូស្ទាត់គឺចាក់លឿនហ្មងហើយបានស្អាតទៀតចាក់ប្រើខ្លួនឯងបាច់ហត់ចូលលុយទិញគេទិញខ្សែនឹងតាមួយដុំអស់តា 13,000 ចាក់បានចង់10គូ20គូនឹងខ្ញុំនិយាយត្រឹមសាត់រឿងតូចតូចណាត្រឹមមកបេស្ត្រាស្ប៉ារ៉ូស្លាប់ឆែកស្លាប់ឆែកកបាយខ្លីអីគេអាចចាក់ខ្លួនឯងបានហើយខ្ញុំធ្វើវីដេអូនេះឡើងក្នុងគោលបំណងចែកលេខទៅដល់បងប្អូនថ្មីថ្មីដែលគាត់ចូលលេងថ្មីថ្មីចាំសត្វថ្មីថ្មីណាគាត់ខំសំលុយត្រង់បានទិញសត្វត្រង់បានទិញស្រោមដៃទិញអីគាត់ច្នៃលុយច្រើនហើយអ្វីដែលយើងចេះអ្វីដែលយើងអាចចែកលេខបានឲ្យគាត់ចាក់ខ្លួនឯងគាត់ធ្វើខ្លួនឯងទៅអស់លុយតិចហើយបើគាត់មានពេលច្រើនគាត់ចេះហើយគាត់អាចចាក់លក់បានទៀតខ្សែជើងនេះដំណាក់កាលទី1រួចរាល់ហើយអញ្ចឹងយើងចូលមកដំណាក់កាលទី2កន្លែងទី2នេះខ្ញុំចង់បញ្ជាក់បន្តិចថាដែកនេះដែកដែលយើងយកខ្សែទៅរុំទៅចងវាចាក់ដើម្បីឲ្យវាមានរង្វង់ហ្នឹងអញ្ចឹងបងប្អូនត្រូវប្រកាសថាធ្វើម៉េចអាខ្សែដែលយើងរុំមកហ្នឹងអាចសួកក្នុងប្រឡោះហ្នឹងចូលធ្វើម៉េចប៉ុណ្ណដែកហ្នឹងកុំឲ្យអាខ្សែយើងរុំមកធំជាងអាដែកហ្នឹងអញ្ចឹងយើងសួកខ្សែយើងអត់ចូលទេចង់បញ្ជាក់តែកន្លែងហ្នឹងមិនតិចនឹងឲ្យបងប្អូនយល់ពួកឯហ្នឹងគឺពុំហ៎បើយើងចាក់ខ្សែយើងចាក់ទៅធំជាងដែកហ្នឹងប្រកបជាដាក់អត់ចូលទេសូកប្រឡោះហ្នឹងអត់ចូលទេអញ្ចឹងបងប្អូនធ្វើម៉េចតម្រូវវាណាតម្រូវឲ្យវាបានតូចជាងដែកហ្នឹងតិចឬក៏បបិនគ្នាបတ်គ្នានឹងណែនតែបើតូចជាងហ្នឹងតិចមកល្មមស្រួលដាក់មកវាអត់ណែនពេកយើងដោះចេញដោះចូលសត្វយើងវាស្រួលហើយកុំភ័យថាសត្វចឹករួចចឹកមិនរួចទេហើយបងប្អូនមើលទៅកុំគិតថាលំបាកអត់លំបាកទេខ្ញុំពីដំបូងខ្ញុំមើលខ្ញុំស្មុគស្មាញខ្ញុំគិតថាលំបាកដូចគ្នាតែឆ្លងកាត់យើងធ្វើមួយគូពីរគូយើងមានຂະຫນາດមានក្បួនចាក់ស្រួលទេហើយលឿនទៀតມັນពិបាកស្មុគស្មាញច្រើននេះពីមួយដំណាក់កាលទៅមួយដំណាក់កាលយើងធ្វើមួយផ្លេតមួយផ្លេតងាយស្រួលអញ្ចឹងយើងមានតែអនុវត្តធ្វើពីរបីគូដំបូងថាយើងខុសចោលអាហ្នឹងបន្ទាប់ពីយើងចេះហើយសត្វយើងប្រពន្ធណាចាក់មកភ្លឹបភ្លឹបតម្រូវខ្លួនឯងមកបងប្អូនចាក់លក់ឲ្យគេបានទៀត
khi dương bị chọc chùm hiền tí bây giờ lại chôn chùm hiền tí bây giờ. Hay là kem xong khang đại dương thử vô mà chọn cho mùi nâng đại côn mà khang tiện tiết xài thân á. Bọn bọn chọn về mà chung chạy tức. Chập xài pi để tự tiên nâng máu chọn mà chung. Chăm vô mà chọn cho mùi nâng đại côn. À khang ni có thơ hình chân. À mà chạy hiền tiết khang krau khang nó có thơ hình chân nè. Bọn bọn tiên xài pi để thử chọn đại côn lắm á. Chọn mà chung chôn khá ní. Chăm tiên về thân chọn mùi đại côn mà khang tiên. Hay à xài cái đá bọn bọn bà chăm chong mà chung đôi chả kiên xong khang đi tiên chong vô mong tư ai thật tăng nè cái đá bởi xài đi về miền bồng bầy thật xài chẳng buồn đạch cốt cực mồm mà đạch cốt bì thật xài tiên nhật thấn chong vô mong bà chăm chong mà chung đôi chả kiên xong khang đi tỏ bì dương chong rủi ro lõ bọn bọn khơi nhé cái tôi xài cái tôi xài dương chạm mình xoay mà cái tôi chẳng là cái tôi nâng bạch khoa lại về tất lẽ tục trao là 200 cắt trao chẳng đo cả lại chạm đi viện miền đây của bạn đấy bông bồn chạm chẳng từ màu mà cướp của bạn để dương tròn bán khi nào để dương vòm mũi chân sạch bao dương của bạn nha để dương tròn bán dương đã bình nâng tới chọn miền đây của bạn thế là gì càng nào bật cục khăn để dừng chọn bàn hết rồi để dừng chặt đàm chọn ấy nè chọn chỉ bật sao nhóm nhóm chặt bẹ cả đàm này pi sai từ lẽ chỗ bẹ cả đàm pi sai máu dừng rung vô một là nâng bàn một vị trình mặt cài sàn khơi này chặt chỗ bật lọt đá mặt hàng pi sai chặt đàm tiền rung vô hãy tiến tiền bị khăn ông trình đặt cài bàn khơi một vị bài nhật hàng cài một vẻ bài trên những hàng cái và xin là dương tiền màu khăn ông với bớt màu khăn ông ta nắng nhóm khách sai để chạy class bớt chỗ khăn ông để class bớt trên cái tay vào nhóm sản lành là trên cái chuyện ca rung sai cho ngả lại có co về tình hình thưa mấy ai xa mà chứ mùi nâng là các bạn là dương chạy từ bộ ngọt có mọi bên bếch mọi clay bếch thưa mấy ai xa mà khi nha bàn dân sổ tứ khơi nhạc hai mùi tiết ai ở clay chiên ở các bạn nâng tay của mọi quên chiên tập quên chiên khơi liền màu cọ mưa
តពីយើងចាក់រួចហើយនេះអាកតុយខ្សែដែលខ្ញុំប្រាប់មុននឹងថាមិនបាច់ខ្វល់ទេវាចាំហើយចាំកាត់ចោលចឹងវាអត់សាត់ទេហើយអានឹងកាត់ចោលហ្មងទៅអូខេបន្ទាប់ពីយើងចាក់ខាងលើនេះរួចរាល់ហើយក្បាលវារួចរាល់ហើយឥឡូវយើងដល់វាក្រងខ្សែម្ដងអញ្ចឹងរបៀបក្រងមាន7សរសៃនិង8សរសៃតែក្នុងនេះដោយសារខ្ញុំចាក់សាត់តិចតូចខ្ញុំយកខ្សែតែ7សរសៃខ្ញុំអត់ប្រើរបៀបក្រង8សរសៃអញ្ចឹងខ្ញុំកាត់បាត់សរសៃចោលក្រងតែ7ហើយការកាត់នេះបងប្អូនកាត់មួយណាក៏បានដែរជាទូទៅអាកន្លែងកកវាដែលគេរុំហ្នឹងគេបតក់កាងបន្តិចដើម្បីឲ្យវាជាប់ល្អអញ្ចឹងយើងកាត់មួយណាក៏បានដែរវាអត់រសាត់ទេស្រឡាញ់មួយណាកាត់មួយហ្នឹងណាហើយប្រទេសមួយនេះបងប្អូនយកជ័រណាស្ដាងល្មមមកគូសដូចខ្ញុំអញ្ចឹងគូសហើយយើងយកកត្រៃមកយើងច្របអាចុងចុងវាបន្តិចដើម្បីយើងទពក់ខ្សែចាំមើលខ្ញុំទពក់ឲ្យមើលខ្សែនេះយើងទពក់អញ្ចឹងហើយយើងចាក់តាមនឹងរហូតមកអញ្ចឹងប្រឡោះយើងដែលយើងច្របចុងហ្នឹងមាន8ប្រឡោះតែខ្សែយើងមាន7អញ្ចឹងគេទុកតណែមកប្រឡោះដើម្បីឲ្យយើងចាក់វិលជុំរហូតខ្សែយើងមូលស្អាតហ៎ពេលយើងចាប់ផ្ដើមចាក់យើងមើលទៅប្រឡោះតណែមួយអញ្ចឹងរាប់ពីប្រឡោះតណែហ្នឹងទៅរាប់យកខ្សែទី3ណានេះប្រឡោះតណែនេះទី1 2 3អញ្ចឹងយើងដកខ្សែទី3ហ្នឹងមកដាក់ប្រឡោះតណែបន្តមកយើងរាប់ទៀត1 2 3នេះយើងយកខ្សែទី3មកដាក់ប្រឡោះតណែអញ្ចឹងវាវិលជុំអញ្ចឹងរហូតតលតែបានប្រវែងខ្សែដែលយើងចង់បានណាគឺយើងចាក់វិលជុំយ៉ាងហ្នឹងរាប់មកដកខ្សែទី3យើងមកដាក់ប្រឡោះតណែដកខ្សែទី3យើងមកដាក់ប្រឡោះតណែមកចប់យើងចាក់ធ្វើម៉េចប្រវែងខ្សែណាដែលយើងចង់បានអូខេបន្ទាប់ពីយើងចាក់រួចរាល់អស់បានប្រវែងខ្សែដែលយើងចង់បានហើយបងប្អូនត្រូវសូកវាចូលក្នុងប្រឡោះនឹងសិនណាអត់មានតន់ទៅបត់ខ្សែតាចងតាបត់ខ្សែចងហើយសូកលេងចូលហើយនេះគេសូកចូលអានឹងហើយបានគេបត់ខ្សែបានគេបត់ខ្សែចងណាតែខ្ញុំកាលចាក់ដំបងភ្លេចទៅញយនេះខ្ញុំបត់ខ្សែអញ្ចេះរួចរាល់អស់មើលមកអឺអត់តន់សូកចូលប្រឡោះនោះផងស្រាយចេញវិញអញ្ចឹងពេលគេសួកចូលនឹងកងវារួចរាល់ហើយគេចាប់តាមបត់បត់ហើយគេចងអានេះនិយាយទៅបងប្អូនរត់ឲ្យណែនក៏បានមកល្មមក៏បានបើខ្ញុំរត់ប៉ុណ្្នឹងហើយអត់សូវប្រើកម្លាំងខ្លាំងពេកមែនទេពេលដែលខ្ញុំរត់ប៉ុណ្្នឹងហើយខ្ញុំចាក់កាងបន្តទៀតហើយជាបត់ពិសោធន៍បងប្អូនត្រូវតែចាក់កាងកន្លែងនេះបើអត់ចាក់កាងទេសัตว์យើងចឹកខ្ទេចរុំប្រមាណជាន់រុំណែនមិនក៏វាចឹកដែរខ្ញុំដាក់ច្រើនគូហើយអត់ចាក់កាខ្ញុំពិសោធន៍មើលចឹកល្បើកល្បាញអស់ហើយក្នុងវីដេអូនេះបងប្អូនប្រហែលជាឃើញខ្ញុំចាក់3សរសៃដែរថាខ្ញុំចាក់បេស្ត្រាឈ្មោល
មកគូហើយនឹងចាក់ចនុះអាខ្សែស្លាប់ឆែកមកចាហៀងដែលវាចឹកដាច់យើងអត់បានចាក់កៅតែវាក្រោយក្រោយយើងចាក់កៅទៅគឺជាប់ទាំងអស់វាចឹកអត់ដាច់ទេចឹកអត់ល្បាក់ធ្នេរទេតោះពីយើងចាក់កៅរួចរាល់អស់ទុកឲ្យវារៀងស្ងួតតិចយើងចាប់ផ្ដើមដាក់នេះអាកែនរំខ្សែភ្លើងហ្នឹងបងប្អូនទៅទិញមើលអាលេខណាល្មមជាមួយនឹងក្នុងខ្សែជើងរបស់យើងយកមកដាក់តែកែនរំខ្សែភ្លើងហ្នឹងទៅច្រឡំថាអត់ចាក់កៅទេតែមានអាកែននឹងទប់ទប់អត់ជាប់ទេពេលចាក់ខ្ទេចទាំងអស់ទាំងអាកែននឹងទាំងខ្សែយើងចាក់អស់តែបើយើងចាក់កៅហើយយើងយកអាហ្នឹងមករុំយកកែននឹងមកដាក់វាគ្រាន់តែអត់ឃើញខ្សែយើងខាងក្នុងវារៀងស្អាតដាក់តែ 3-4 ថ្ងៃសัตว์យើងចាក់ខ្ទេចអាកែនរំខ្សែភ្លើងនឹងអូខេតែប៉ុណ្ណេះយើងបានខ្សែជើងសម្រាប់សัตว์យើងមកគូយើងស្អាតបាត់ហើយយើងអាចចាក់ខ្លួនឯងបានងាយងាយប៉ុន្តែខ្សែជើងនេះគឺខ្ញុំវាស់មកតម្រូវដាក់ស្បែកខាងក្នុងមួយជាន់ទៀតនេះប្រើអត់តន់កើទេតោះដាក់ខ្សែដាក់ស្បែកមួយជាន់ទៀតបានត្រូវមួយជើងសัตว์យើងហើយស្បែកនេះបងប្អូនកាត់តម្រូវតាមខ្សែជើងរបស់យើងហើយយើងចោះវាដើម្បីដេរបើយើងអត់ចោះដេរអត់ទៅទេហើយការដេរនេះយើងប្រើម្ជុលដេរខាងយើងនឹងដើម្បីដេរបានយើងចោះហើយយើងអាចយកមជុលខាងមកដេរបានហើយប៉ុន្តែក្នុងវីដេអូនេះខ្ញុំអត់បានដាក់កន្លែងដេរទេដោយសារយកដែលខ្ញុំថតហ្នឹងគឺបាក់មជុលបាត់ហើយអានេះខ្ញុំយកលទ្ធផលដែលខ្ញុំដេរហើយយកមកឲ្យមើលវិញបងប្អូនអាចដេរតាមមកជាន់អញ្ចឹងក៏បានដែរជាប់ហើយបើអ្នកខ្លះគេប្រើកាវក្បាច់ឆ្កែដាក់បិទស្បែកជាប់មួយខ្សែជើងយើងហ្មងអូខេបើបងប្អូនគិតថាវីដេអូនឹងមានប្រយោជន៍សូមបងប្អូនជួយចែកមេលេខទៅដល់អ្នកលេងថ្មីថ្មីមួយចំនួនដែលគាត់អត់សូវមានលុយទិញណាឲ្យគាត់ចាក់ខ្លួនឯងបើគាត់ចេះគាត់អាចចាក់ខ្សែជើងនឹងលក់បានដែរអរគុណច្រើនបាយបាយជួបគ្នាវីដេអូបន្តទៀត